ចាជាសួរបងប្អូនទាំងអស់គ្នាថ្ងៃម្សិលមិញហ្នឹងបងប្អូនគឺជាថ្ងៃបុណ្យនៅអាមេរិកនេះគឺគេហៅថា Labor Day Labor Day ហ្នឹងគឺជាថ្ងៃបុណ្យពលកម្មអន្តរជាតិនៅខ្មែរយើងហៅបុណ្យពលកម្មហ្នឹងឯងបងប្អូនចាអញ្ចឹងទៅគឺប្តីខ្ញុំក៏អត់ទៅធ្វើការទេអញ្ចឹងទៅគាត់នៅផ្ទះនិយាយទៅគាត់ធ្វើការនៅផ្ទះហ្នឹងឯងបងប្អូនប៉ុន្តែគាត់ថារៀងរាល់ថ្ងៃគាត់នៅអอฟฟิศគាត់អង្គុយធ្វើការអញ្ចឹងណាបងប្អូនប៉ុន្តែថ្ងៃនេះគាត់សម្រាកហើយខ្ញុំវិញខ្ញុំទៅធ្វើការ part time អញ្ចឹងធ្វើការ4ម៉ោងកន្លះចាមកវិញក៏ឃើញប្តីហ្នឹងកំពុងតែប្រមូលអាសយ៍ដែលគាត់កាប់មួយឆ្នាំហើយបងប្អូនកាប់ទុកអញ្ចឹងណាបងប្អូនគាត់ប្រមូលដុតដោយសារតែយើងបានរោអ្នកគេមកប្រមូលចោលយកទៅកន្លែងចាក់សារាមអីអញ្ចឹងណាបងប្អូនយកទៅចោលឲ្យគេទារយើង850ដុល្លារអញ្ចឹងទៅក៏ប្តីថាអញ្ចឹងយើងកាត់ម្ដងតិចម្ដងតិចយកដុតទៅចាតែសលេងពុងប៉ាំងពីងប៉ាំងពីងភូមិចាហើយថ្ងៃហ្នឹងក៏បានធ្វើម្ហូបអីយើងឲ្យប្តីគាត់ហូបដែរអញ្ចឹងណាបងប្អូនចាកាលខ្ញុំទៅស្រុកខ្មែរបងប្អូនអើយបងប្អូននៅស្រុកខ្មែរហ្នឹងញាតិមិត្តអ្នកភូមិអីអញ្ចឹងក៏សួរចាចាប្តីឯងអាមេរិកកាំងអញ្ចឹងចេះញ៉ាំហូបអាស៊ីយើងដែរអីចានិយាយទៅប្តីខ្ញុំគាត់រើសម្ហូបចានិយាយទៅថាគាត់រើសម្ហូបក៏ថាបានប៉ុន្តែនិយាយថាគាត់ធំលូតលាស់នៅស្រុកអាមេរិកនេះសាច់ត្រីអីអញ្ចឹងភាគច្រើនគេផ្លែយោតសាច់ចឹងណាបងប្អូនអត់ជាប់ឆ្អឹងអត់ជាប់ស្បែកអីទេឲ្យតែគាត់ធ្លាប់ញ៉ាំហើយមួយវិញទៀតគឺគាត់ញ៉ាំតែអាហារបរទេសភីច្រើនអាហារអាកាំងមានភីសាប៊ឺហ្គឺអីចឹងឯងបងប្អូនទោះបីគាត់នៅអាស៊ីក៏គាត់នៅស្រុកខ្មែរស្រុកថៃអីគាត់ញ៉ាំប៊ឺហ្គឺភីសាអីដែរហ្នឹងបងប្អូនបើការទៅលេងនៅស្រុកខ្មែរវិញភីសាខំពានីសឹងរងថ្ងៃចាតែបើនិយាយរឿងម្ហូបអាស៊ីយើងគឺគាត់ញ៉ាំបានខ្លះមិនមែនអត់សោះទេបងប្អូនគឺគាត់ញ៉ាំរបៀបក្រៀមក្រោះចឹងណាបងប្អូនដូចញ៉ាំសាច់ចាសាច់ជ្រូកអាំងសាច់ជ្រូកចៀនឬក៏សាច់មាន់អាំងអីចឹងទៅចាហើយស៊ុបវិញវាដូចជាបបរយើងចាហើយស៊ុបមីអីចឹងណាបងប្អូនចឹងទៅខ្ញុំក៏ឆ្នៃដែរថាអូកូនជួយចិត្តឆ្អឹងជនីអាំងអញ្ចឹងទៅធ្វើឆ្អឹងជនីនឹងឲ្យកូនទៅហើយសាច់មាន់នឹងឲ្យប៉ាវាអញ្ចឹងទៅចាធ្វើមហូបគឺឆ្នៃអ្នកនេះផងអ្នកនោះផងអញ្ចឹងណាបងប្អូនចានិយាយទៅស្រាប់គាត់មហូបគាត់ញ៉ាំបាននៅពេលដែលខ្ញុំធ្វើអញ្ចឹងណាព្រោះគាត់ដឹងថាឲ្យពេលខ្ញុំធ្វើអញ្ចឹងគាត់ដឹងថាគាត់នឹងជួយចិត្តអីអញ្ចឹងប្រពន្ធដឹងហើយតែប្តីជួយចិត្តអីធ្វើឲ្យអញ្ចឹងណាបងប្អូនអត់ចောက်ខ្លាញ់អីញញាយទេចាសាច់អីដែលមានសរសៃអញ្ចឹងក៏គាត់អត់ញ៉ាំតែគាត់ថាឈឺថ្មីអញ្ចឹងគាត់យកបិញ្ញាំសាច់យកសាច់សុកអញ្ចឹងណាបងប្អូនខុសពីយើងជួយចិត្តអាស៊ីខ្មែរយើងអីអញ្ចឹងពេលយើងញ៉ាំអញ្ចឹងដូចថាជាប់សរសៃតិចអញ្ចឹងស្លោមជូរអីឆ្ងាញ់ឬក៏ចាត្រីអីចឹងអាំងមកទាំងមូលមានក្បាលមានអីចឹងណាបងប្អូនតែគាត់អត់ញ៉ាំចឹងទេចាតែនិយាយទៅភីច្រើនគឺប្តីខ្ញុំគាត់ធ្វើម្ហូបខ្លួនឯងញ៉ាំដែរអត់ពិបាកដែរចឹងណាបងប្អូនម្ហូបគាត់ស្រួលដែរទេបងប្អូនដូចគាត់ធ្វើសាំងវិចចឹងទៅវាដាក់ចាដាក់បឺសដែកដីដាក់អីចឹងណាគាត់ញ៉ាំហើយមកពេលរួចរបស់គាត់ហើយតែបើគាត់ចង់ធ្វើម្ហូបអីខ្ញុំញ៉ាំចឹងពិបាកដែរព្រោះខ្ញុំរើសវិញដោយសារយើងជំនឿចិត្តអាស៊ីចឹងណាបងប្អូនជឿចិត្តញ៉ាំមានបាយឬក៏ជូរហឹរសឡអីចឹងទៅទោះបីជាមានម្ហូបអីបានតពុំមន់ស្ងោរឬពុំមន់ចៀនអីញ៉ាំមួយបាយទឹកស៊ីអ៊ីវទឹកត្រីអីហ្នឹងហើយមកពេលហើយចាហើយសម្រាប់កូនវិញគឺគាត់អត់ពិបាកអីបងប្អូន
គាត់អត់រើសម្ហូបអីដែរអញ្ចឹងណាបងប្អូនគាត់ញ៉ាំបានទាំងម្ហូបអាស៊ីញ៉ាំបានទាំងម្ហូបអាកៀងអញ្ចឹងទៅងាយស្រួលដែរពីព្រោះពេលខ្ញុំទៅធ្វើការពេលព្រឹកអញ្ចឹងអាហារពេលព្រឹកនិងអាហារពេលថ្ងៃអញ្ចឹងប្តីខ្ញុំគាត់អ្នករៀបចំឲ្យកូនអញ្ចឹងណាបងប្អូនអញ្ចឹងបើខ្ញុំបើកូនកូនងើបតាន់មុនខ្ញុំទៅធ្វើការអញ្ចឹងខ្ញុំចាដាក់អាហារពេលព្រឹកឲ្យគាត់ញ៉ាំមានស៊េរីលមានពងចៀនឬក៏ចាយូហ្គឺតអីចឹងផ្លែឈើអីចានៅនេះយើងអាហារពេលព្រឹកអត់មានបបរមានកាទៀលទេចាមានតែចឹងឯងតែបើខ្ញុំទៅធ្វើការហើយគឺប្តីខ្ញុំនៅគាត់ជាអ្នកដែលដាក់អាហារពេលព្រឹកឲ្យកូនញ៉ាំហើយអាហារពេលថ្ងៃក៏គាត់រៀបចំឲ្យកូនដែរអញ្ចឹងណាបងប្អូនចាពីព្រោះពេលសារប្តីខ្ញុំគាត់ធ្វើការងារអอฟហ្វិសគាត់នៅផ្ទះតាមអនឡាញអញ្ចឹងទៅគាត់ក៏ចាជួយមើលកូនពេលដែលខ្ញុំទៅធ្វើការអញ្ចឹងណាបងប្អូនចាងាយស្រួលដែរដែលកូនយើងទទួលបានទាំងអាហារទាំងពីរប្រភេទណាពេលយើងដើរទៅណាក៏ងាយស្រួលហើយពេលនៅផ្ទះអញ្ចឹងអ្នកណាមើលក៏បានពីព្រោះកូនកូនរបស់ខ្ញុំនឹងគាត់តាមទាំងពីរតាមទាំងដេឌីតាមទាំងម៉ាមីអញ្ចឹងគាត់អត់រើសថាអូតើម៉ាមីធ្វើម្ហូបបានគាត់ញ៉ាំតើដេឌីធ្វើបានគាត់ញ៉ាំទេអត់ទេចាហើយសម្រាប់ចាការមើលថែកូនដាក់កូនគេងអីម៉ាមីក៏បានដេឌីក៏បានអញ្ចឹងណាបងប្អូនចាចាឥឡូវយើងមកមើលផ្សារដែលខ្ញុំតែងទៅទិញម្ហូបអញ្ចឹងណាបងប្អូនដើម្បីច្នៃធ្វើម្ហូបអាស៊ីយើងដែលមានរសជាតិស្រៀងស្រៀងនៅខ្មែរយើងអញ្ចឹងណាបងប្អូននេះគឺជាផ្សារកូរ៉េចាជនជាតិកូរ៉េគាត់បើកនៅរដ្ឋខ្ញុំហ្នឹងណាបងប្អូនបើកចាបើកនៅមិនចិត្តម៉ានទេបងប្អូនបើកឡាន10នាទីចានៅហ្នឹងគឺគាត់មានលក់ម្ហូបជាច្រើនដែរបងប្អូនចាគ្រឿងទេសអីចឹងណាបងប្អូនចាគ្រឿងទេសនៅហ្នឹងមានដូចជាចាមានមីមានប្រហិតអីចឹងណាបងប្អូនចាប្រហិតអីទាំងអស់ហ្នឹងគឺភាគច្រើនគឺគេដាក់ក្នុងទូចាគូទូកកចឹងណាបងប្អូនភាគច្រើនហាដែលនៅសុខអាមេរិកនេះបើយើងចង់ញ៉ាំរបៀបរសជាតិអាស៊ីយើងគឺមានតែអាហារប្រភេទកកហើយពពកនឹងយើងទិញបន្លែអញ្ចឹងណាបងប្អូនយកមកឆ្នាស្នៃធ្វើស្លោប្រហើរស្លោគោយើងទៅចាហើយនេះគឺជាទូដែលគេដាក់ចានំប៉ាវអញ្ចឹងណានំប៉ាវនឹងមានរសជាតិដូចឆ្នូផ្អែមឆ្នូប្រៃអីចឹងទៅចាកន្លែងនេះគេមានគៀវមានចានេះដូចជាកាទៀវកាត់ចាសុំទោសកាទៀវកាត់នឹងគឺយើងមិនបាក់ប្រវាក់ធ្វើបើយើងចង់ញ៉ាំអញ្ចឹងណាបងប្អូនប៉ុន្តែនឹងយើងត្រូវយកទៅចំហុយទៀតអញ្ចឹងណាចានិយាយទៅអាចជំនួសបាននៅពេលដែលយើងនឹកឃើញថាអូចង់ញ៉ាំនំប៉ាវវាអត់ដូចនៅស្រុកយើងទេប៉ុន្តែយើងអាចជំនួសបានមួយពេលចានៅកន្លែងនេះគឺគាត់ធ្វើមានដូចជាត្រឡប់ក្រៀមមានអាហារដែលគាត់ជនជាតិកូរ៉េគាត់ញ៉ាំអញ្ចឹងណាបងប្អូនស្រាប់អញ្ចឹងទៅឆាយកមកលក់ពេលខ្ញុំទៅនឹងឃើញជនជាតិកូរ៉េទៅទិញច្រើនចាជនជាតិកូរ៉េដូចសប្បាយជាងជនជាតិខ្មែរយើងពីព្រោះមានចាហាងកូរ៉េបើកអញ្ចឹងណាបងប្អូនចាស្រាប់ខ្មែរយើងគឺនៅរដ្ឋខ្ញុំដូចអត់ទាន់មានចាហាងណាខ្មែរបើកឲ្យយកអាហារដូចស្រៀងគ្រឿងទេសរបស់ខ្មែរយើងមកលក់អេចាចាបងប្អូននៅក្នុងនឹងក៏មានលក់ដែលនំពីបងប្អូននំពីនឹងឆ្ងាញ់តែរសជាតិអាចចាប្រឡប់បានចានំខ្លះក៏ឆ្ងាញ់ប្លែកអញ្ចឹងណាបងប្អូនពួកគេយកមកពីកូរ៉េហើយមានគ្រឿងទេសខ្មែរយើងដូចជាទឹកត្រីទឹកស៊ីវទឹកខ្មេះអីចឹងណាបងប្អូនចាអញ្ចឹងទៅយើងអាចយកគ្រឿងទាំងអស់ហ្នឹងទៅផ្សំធ្វើអាហាររបស់យើងដូចចាឆាគ្រឿងយើងមានប្រេងខ្យងមានអីហ៎ចានិយាយទៅចាម្យ៉ាងដែរដូចនៅហាងហ្នឹងគាត់មិនមែនលក់តែរបស់ដែលនាំចូលមកពីកូរ៉េបងប្អូនគឺគាត់លក់មានរបស់ដែលយកមកពីវៀតណាមយកមកពីថៃហើយនឹងយកមកពីហ្វីលីពីនអញ្ចឹងណាបងប្អូនចាចម្រុះគ្នាចានិយាយទៅ
នៅក្នុង store ហ្នឹងឃើញមានជនជាតិចម្រុះជាតិសាសន៍ទៅទាំងអញ្ចឹងណាបងប្អូនមានជនជាតិហ្វីលីពីនជនជាតិថៃវៀតណាមហើយជប៉ុនអីទៅដែរចានៅហ្នឹងក៏មានលក់ចានេះដូចម្ទេសជ្រក់អញ្ចឹងណាបងប្អូនម្ទេសជ្រក់ហ្នឹងឆ្ងាញ់ដែរប៉ុន្តែរៀងមានក្លិនអត់សូវឈ្ងុយដូចម្ទេសជ្រក់យើងឯងមិនដឹងថាគេដាក់អីនៅក្នុងហ្នឹងភាគច្រើននៅហ្នឹងគេមានម្ទេសជ្រក់ហើយនឹងទឹកម្ទេសហ្នឹងរសជាតិចារសជាតិអីគឺរូបមន់ណាបងប្អូនគេនិយមទឹកម្ទេសរូបមន់ហ្នឹងចាហើយនៅនេះក៏មានគ្រឿងកំប៉ុងអីដែលយើងចង់ធ្វើផ្អែមអញ្ចឹងណាបងប្អូនមានទឹកដោះគោខាប់មានលុកឆិតចាលុកឆិតដាក់កំប៉ុងអញ្ចឹងទៅចាហើយនេះគឺទឹកចាដូចទឹកយើងមកឆាផាត់ថៃបងប្អូនកន្លែងនេះគឺគ្រឿងទេសបោះចានាំចូលមកពីថៃគឺមានបុកពីចាបុកពីបោះថៃអញ្ចឹងណាបងប្អូនហើយមានចាឆាសម្រាប់ឆាម្រះព្រៅគ្រឿងតំយ៉ាំអីចឹងទៅចាបើយើងចង់ធ្វើចាធ្វើស៊ុបរបៀបកាត់រសជាតិថៃអីមកឡៃហ្នឹងចាមួយវិញទៀតបងប្អូនគឺមានចាមានក្របឈូកមានអីចឹងណាបងប្អូនហើយក៏គេមាននំច្រើនប្រភេទចាដែលយកមកពីកូរ៉េហើយនឹងគេគាត់ធ្វើថ្មីថ្មីនៅហ្នឹងចឹងទៅចារសជាតិរបស់ជនជាតិកូរ៉េម្យ៉ាងចាបងប្អូនមានគ្រឿងកំប៉ុងទឹកដូងចាទឹករសជាតិ strawberry មានអង្ករមានអង្ករផ្កាម្លិះបងប្អូនចាមានអង្ករផ្កាម្លិះនៅនឹងឆ្ងាញ់ប៉ុន្តែរៀងថ្លៃអង្ករនៅផ្សារអាស៊ីរៀងថ្លៃជាងអង្ករនៅផ្កានៅផ្សារកែងតិចបងប្អូនចាអង្ករនឹងមានទាំងអង្ករសម្រូបអង្ករចាអង្ករធម្មតាអញ្ចឹងណាបងប្អូនចាចេញពីផ្សារអាស៊ីហ្នឹងក៏ទៅផ្សារបោះដុំបោះចាញ៉ៃទៅផ្សារបោះដុំធំនៅអាមេរិកនេះអញ្ចឹងណាបងប្អូនដោយសារតែសាច់នៅហ្នឹងពេលយើងទិញលក្ខណៈបោះដុំអញ្ចឹងយើងទិញបានថោកហ៎បងប្អូនបើទិញនៅតាមផ្សារទូចទូចគឺរៀងថ្លៃចាដូច10ដុល្លារយើងបានមកផែកទូចទេប៉ុន្តែបើសិនជាយើងទិញម្ដុំចេះចំណេញចាមួយផែកហ្នឹងមាន10ដុល្លារ15ដុល្លារអីចឹងទៅ20ដុល្លារ30ដុល្លារអីចឹងណាបងប្អូនតាមផោនដែលគេថ្លឹងអញ្ចឹងទៅតម្លៃម្ហូបអាហារនៅក្នុង Costco នេះគេហៅចាផ្សារបោះដុំអញ្ចឹងណាបងប្អូនរៀងធូរថ្លៃជាងចាបងប្អូនត្រីមួយប្រភេទនេះឆ្ងាញ់ណាបងប្អូនអីគឺស្តៀងត្រីនៅស្រុកខ្មែរយើងដែរឆ្ងាញ់ជាងត្រីពីលាក់ចាឬត្រីចាត្រីកំហងអីហ្នឹងអញ្ចឹងណាបងប្អូនតែនៅក្នុងគេមានត្រីចេញមកស្តង់ដាហ្មងនៅផ្សារកាំងហ្នឹងគឺគេផ្លែមកស្អាតស្អាតអញ្ចឹងណាបងប្អូនមានទាំងផ្លែឈើចាគេមានផ្លែឈើគេមានបន្លែអីផ្សេងផ្សេងអញ្ចឹងទៅចាហើយស្វាយនេះក៏ម្យ៉ាងដែរជំនួសស្វាយទុំនៅស្រុកខ្មែរយើងដែរពេលខ្ញុំនឹកស្វាយទុំអីអញ្ចឹងខ្ញុំទិញមកកេះទៅរៀងសគៀទុកឲ្យវាទុំញោអញ្ចឹងទៅវាផ្អែមដែរអញ្ចឹងណាបងប្អូនចានិយាយទៅនៅនេះគឺភាគច្រើនពួកខ្ញុំមកទិញតែដូចអាហារសម្រន់ឲ្យកូនអញ្ចឹងណាបងប្អូនហើយបន្លែតិចតួចនិងផ្លែឈើជាពិសេសគឺយើងទិញផ្លែឈើហើយនិងសាច់ជាងឯងបងប្អូនពីព្រោះដោយសារផ្សារនេះអត់សូវមានបន្លែអីច្រើនគួរឲ្យវាអត់ឆ្ងាញ់ទេបងប្អូនមានតែសសក់មានតែពោតហើយសាឡាត់គេតិចតួចទេចាហើយពួកពីហ្នឹងនៅផ្សារហ្នឹងគឺគេលក់គ្រឿងអេឡិចត្រូនិកចាចានឆ្នាំងអីអញ្ចឹងណាបងប្អូនគ្រឿងបរិក្ខារនៅក្នុងផ្ទះមានចាគ្រឿងនៅផ្ទះបាយតុកសាឡុងអីចឹងដែរចាអរគុណច្រើនបងប្អូនជម្រាបលាសុខសប្បាយទាំងអស់គ្នាណា